ផែនការបរិភ្លើក្រវ៉ាត់ក្រុងទី3បន្ថែមត្រូវបានលើកយកមកពិភាក្សាហើយមន្ត្រីជាន់ខ្ពស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹងថាក្រសួងបាននឹងកំពុងសិក្សាលើប្លង់និងតម្រៃផ្លូវក្រវ៉ាត់ក្រុងទី3ប៉ែកខាងកើតដែលនឹងអាចតបភ្ជាប់តំបន់ស្រុកល្វីអែមឆ្លងកាត់កោះដាច់និងតបភ្ជាប់ទៅកាន់ផ្លូវជាតិលេខ 600ហើយ លោកវ៉ាសឹមសូរិយាអ្នកនាំពាក្យនឹងជាអនុរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានមានប្រសាសន៍ឲ្យដឹងការពីថ្មីៗនេះថាផែនការផ្លូវក្រវ៉ាត់ក្រុងទី3ប៉ែកខាងកើតនេះគឺការបំពេញបន្ថែមលើផ្លូវក្រវ៉ាត់ក្រុងទី3ដែលកំពុងសាងសង់នាពេលបច្ចុប្បន្នទិសដៅដើម្បីបង្កើតជាក្រវ៉ាត់ក្រុងពេញរង្វង់ លោកបានបន្តទៀតថាក្រសួងកំពុងស្ថិតនៅក្នុងការសិក្សានិងកំពុងតែគូប្លង់តម្រៃផ្លូវប៉ុន្តែមិនទាន់អាចបញ្ជាក់ច្បាស់នៅឡើយថាផ្លូវនឹងត្រូវឆ្លងកាត់ទីតាំងណាខ្លះនៅឡើយទេគម្រោងផ្លូវក្របខ័ណ្ឌទី3ខាងកើតនេះវាអាចនឹងឆ្លងកោះដាច់កោះលងចិនរួចត្រូវឡើងទៅផ្លូវជាតិលេខ 6ប៉ុន្តែយើងមិនទាន់កំណត់ច្បាស់លាស់នៅឡើយទេព្រោះក្រសួងកំពុងធ្វើតម្រៃប្លង់ផ្លូវពីរទៅ3ជម្រើសសម្រាប់ទីតាំ
រដ្ឋាភិបាលនឹងផ្ដោតលើផ្លូវក្រវ៉ាត់ក្រុងទី 3 ប៉ែកខាងកើតជាមុនសិនដោយគម្រោងនេះនឹងសាងសង់ស្ពានតភ្ជាប់រវាងតំបន់ក្ដីតាកុយឆ្ពោះទៅតំបន់អារិកសាតនិងស្ពានចេញពីកោះដាច់តភ្ជាប់ទៅកាន់ផ្លូវជាតិលេខ 4A មុនពេលកាត់គូពីការសាងសង់ផ្លូវក្រវ៉ាត់ក្រុងទី 4